បាទនេះសកម្មភាពអីដកគោជូនអតិជនបាទគាត់ទិញតាមការឡាយប្រហែលណាបាទនេះនៅខាងនៃឃុំនិមិត្តបាទភូមិអូជ្រៅស្រុកអូជ្រៅក្រុងប៉ោយប៉ែតខាងប៉ោយប៉ែតទីមន្តីបាទនេះគាត់ទិញតាមការឡាយមកណាបាទនេះអញ្ចឹងហេតុអស់គោពីក្រោទៀតហើយមកណានៅតែមកឈុតអីក្នុងក្រោក្នុងក្រោមិនតែនរូបចាក់ឃើញបាទអស់គោទៀតអស់គោលក់ទៀតបាទអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តឬក៏ថាត្រូវការបញ្ចេញគោទាំងក្រោទាំងក្រោនេះបាទតេតុមហេតុបានមកណាបាទនេះបាទមិនថាទាំងក្រោនេះ1 2 3 4 5ក៏បានថាបងប្អូនត្រូវការលក់តេតុមមកប៉ុន្តែអាជាស័យនៅក្នុងខាងខេត្តឆ្ងាយឆ្ងាយភូមិឆ្ងាយឆ្ងាយស្រុកឆ្ងាយឆ្ងាយមកណាបាទនេះមកបានតែមើលទេបងប្អូននៅឆ្ងាយឆ្ងាយពេកបានទៅទេឬសារទី1យើងគិតថាបើយើងទិញពីឆ្ងាយឆ្ងាយពេកសហួយវាដាក់សហួយអស់ច្រើនដល់ពេលដាក់សហួយអស់ច្រើនគោវាកាន់តម្លាំងតម្លៃហើយកាន់តម្លាំងតម្លៃយើងលក់ឲ្យអ្នកចិញ្ចឹមកាន់តែថ្លៃទៀតគ្នាយកទៅចិញ្ចឹមវាអត់ចំណេញហ៎ចឹងហើយអ្នកឆ្ងាយឆ្ងាយបានទៅទិញទេមកណាទិញអ្នកចិត្តបាននិយាយទៅបើត្រឹមហើយទីរំខែតបទីបញ្ជ័យមកទីរំខែតបាត់ដំបងគឺសើវាទៅវិញហ្នឹងឯងបាទទិញមកជុំវិញហ្នឹងបានវាបើសាញខ្ញុំទៅប្លោះកដាលបាទពីទីរំខែតទីបញ្ជ័យមកខាងខ្ញុំវាចូលឲ្យ40គីឡូទៅពីទីរំខែតបាត់ដំបងមកទីខ្ញុំចូល50គីឡូទៅខុសគ្នាតែប៉ុណ្្នឹងឯងបាទបាត់ដំបងនេះឆ្ងាយជាងបន្តិចអញ្ចឹងយើងទិញមកកវល់ហ្នឹងឯងមកកវល់ជុំវិញហ្នឹងឯងជុំវិញ4ជ្រុងហ្នឹងមកណាបាទនេះអញ្ចឹងអ្នកអាចអាស្រ័យផងសម្រាប់បងប្អូនរបស់ខេតឆ្ងាយឆ្ងាយគាត់ត្រូវការតេតុមកលក់គោលក់អីសារតាហេតុគាត់ថាទី1សហុយសហាងវាច្រើនដូច្នេះហើយយើងទិញមកគោនឹងសម្រាប់ចំណេញមកក្បាល 4-50,000 ដល់ពេលយើងដាក់សហុយអស់ច្រើនទៅវាកាន់តែតម្លើងតម្លៃទៀតកាន់តែតម្លើងតម្លៃទៀតគោវាកាន់តែថ្លៃកាន់តែថ្លៃយើងទី1ការលក់ចេញគឺវាយឺតអញ្ចឹងណាបាទអញ្ចឹងមានហេតុត្រូវការពលលឿនលឿនអញ្ចឹងបងប្អូនមកនៅក្បាលជុំវិញបាទទីរំខាត់ពីព្រំប្រទល់ទីរំខាត់បាត់ដំបងមកព្រំប្រទល់ឯទីមានជ័យហ្នឹងបាទនៅក្នុងមកបរិវេណហ្នឹងបាទតេតុមហេតុចោះបាទតេតុមមកចោះបាទមកជុំវិញហ្នឹងគេថាហេតុទទួលទិញយកទាំងក្រោទាំងក្រោម្ដងមកណាបាទបងប្អូនមានមួយក្រោយកមួយក្រោមាន2ក្រោយក2ក្រោមាន3យក3មាន5យក5មាន10យក10បាទសាគូទទួលទិញគ្រប់ប្រភេទមកណាមិនបន្តទេថតស្គមទិញតាមតម្លៃតាមហ្នឹងមកណាបាទតាមតម្លៃបច្ចុប្បន្នអញ្ចឹងនេះបាទនេះមកនេះបាទឡើងហើយនេះឡើងហើយបាទគូនេះខ្ញុំឡាយពីម្សិលមិញបាទដល់ពេលហ្នឹងគាត់បងគាត់ទៅមើលឃើញគាត់ទេមកយក100បាទទេមកយក100ដឹកឲ្យគាត់ហ្វ្រី100ដល់នៅចិត្តខាត់ទីរួមខាត់ជាមួយគ្នាដឹកឲ្យហ្វ្រី100ខាត់ទីជាមួយគ្នាមកណាបាទគាត់នៅខាត់ទីមិនចេះតែគាត់នៅខាងនិមិត្តបាទនិយាយទៅមកកង្វល់កង្វល់ហ្នឹងស្រួលមកយើងអ្នកខាត់រួមគ្នាអញ្ចឹងទៅឲ្យការទិញតាមការឡាយគ្នាយើងព្រីដឹកជូនជូនដល់ថាចិត្តចិត្តដល់ថាចិត្តចិត្តណាបាទយើងដឹកអស់តិចអញ្ចឹងបងប្អូននៅខាត់ឆ្ងាយឆ្ងាយដឹកមានទៅអស់ច្រើនអញ្ចឹងណាបាទនេះមេគុនមកឈុតនៅចុងក្រោយគេហ្នឹងណាបាទមកឈុតនេះ550ដុល្លារណានៅមកឈុតចុងក្រោយនេះ550ដុល្លារណាបាទគូនទៅមួយខែចេះស្អាតហ្នឹងមិនស្អាតមែនទេនេះបាទគូនកាត់ប្រមាណណាគូនវាណាបាទមេស្រែប៉ុន្តែប៉កែស៊ីណាមកណាគូស្រែស្រួលចាំមែនទេស្រួលចាំមកមកគូនណាភាត់បូកអីមកកាផ្លេទៅតែមួយខែជាងផៅលុចបាទផៅអាគូស្រែយើងផៅល្អបាទវាមើលនឹកគ្នានេះអានេះចេញតោនេះអានេះគេតំណងសាច់សក់មានម្ចាស់ថ្មីហើយមានស្មៅមានចបើងស៊ីគ្រប់គ្រាន់ហើយតែនៅមេគូនមកឈុតនេះមិនដែលមានស្មៅស៊ីនោះមានមានចបើងចាំមកពួកដល់ស្រឡាញ់ពេញចិត្តអីត្រូវការអីទៅទៅបានណា550ដុល្លារនេះក្នុងក្រលនេះបាទចោះចាស់ទីទុយទៀតណាបាទ550ចោះចាស់ទីទុយទៀតមេមួយគូនមួយមកណាមួយគូនមួយអ្នកខែបទីបញ្ជ័យដូចគ្នាព្រីដឹកអ្នកត្រឹមខែបាត់ដំបងក៏ព្រីដឹកដែរមកណាមកទីរំខែបាត់ដំបងមកទីបញ្ជ័យហ្នឹងណាតែហូហូទៀតអត់បានទេមកណាឆ្ងាយពេកអត់ទេបាទនេះ550ដុល្លារមកណាបាទមីអបគូនបាទមីអបគូនមេមកប្រភេទគោគូនយកគូនពួកនេះកូនមកខែ2ខែរួចឈ្មោះខែ5ឈ្មោះហើយមកណាបាទនេះបាទមេស្រែទេប៉ុន្តែឲ្យគូនស្អាតមកឲ្យគូនស្អាតណាដាក់បាទ5ម៉ាន់គូនមកក្រហម5ម៉ាន់100បាទផ្ចិតបូកឲ្យមកកាផ្លេណាមកបាទតែ550ដុល្លារឯងប្រហែលក្រោលហើយបាទមេនេះគឺថាមានម្ចាស់ហើយណាបាទមានម្ចាស់នេះអូអាស្ទីលដុកទៅហ่ะបាទដុកទៅឲ្យមួយតិជនក៏ទិញតាមការឡាយបងប្អូនណាបាទនេះចាំបងប្អូនបានឃើញវីដេអូនេះកុំភ្លេចជួយ like ជួយ share វីដេអូនេះម្នាក់មួយផងបងណាបាទដើម្បីថាបងប្អូនត្រូវការទិញក៏ទៅខ្ញុំបានត្រូវការលក់គោក៏ទៅខ្ញុំបានបាទបញ្ចេញទាំងក្រោលទាំងក្រោលទៅខ្ញុំបានបងណា
បាទបញ្ជាក់មិនថាតាមតាំងក្របបន្តិចតែមួយក៏ទិញពីរក៏ទិញបីក៏ទិញបួនក៏ទិញគេថាទិញទាំងអស់បាទលើកលែងតែមួយក្រាត់ទេមួយក្រាត់ទិញខ្ញុំកើតខ្ញុំងាប់បាត់ហើយបាទមួយក្រាត់ហ្នឹងមិនលក់មិនថាមិនមានមួយក្រាត់លក់ទិញតែមួយក្រាត់ទៀតប៉ុន្តែភាគច្រើនថាមានលក់ត្រឹមមួយបាទមានត្រឹមមួយបាទតែពីមួយឡើងទៅតិចទៅមកបាទហើយមានថាទិញតែគោរស់ឯងគោងាប់ក៏ទិញគោដួលក៏ទិញគោឈឺក៏ទិញគោអីក៏ទិញណាទិញប្រភេទរបស់ខ្ញុំដាក់ថាគោទិញគ្រប់ប្រភេទណាបាទហេតុទិញរើសទិញណាបាទនេះគេយកវាមកចិញ្ចឹមពីថ្ងៃវាមានភាពស្អាតមួយយើងរបស់ដៃហាមកវឹងណាបាទបាត់ដៃហាមកបាទ slow សុភាពរៀបសារគោនេះអញ្ចឹងខ្ញុំគិតឃើញអញ្ចឹងឃើញថាបាទសម្រាប់បងប្អូនមានកូនក្មេងនេះកូនបងប្អូនផ្ទាល់យកទៅចិញ្ចឹមទៅបាទឲ្យកូនលេងបម្លែងជាមួយកូននេះមកសើចសប្បាយបាត់ក៏អត់សុខដែរបងប្អូនណាមាន stress ការងារអីអាចលេងបម្លែងជាមួយកូនគូបានទាំងមេទាំងកូន slow មករត់រយយើងស្រួលណិតយើងប៉ះដើមអែលបានមួយស្រីប៉ុណ្ណាមកនេះបាទតម្លៃត្រឹមតែ$550ណាបាទទាំងមេទាំងកូនតែ$550ទេចាំបងប្អូនស្រឡាញ់ពេញចិត្តទៅមកឬថាបងប្អូនមានមេអាមួយដាក់បានចាប់អីចង់ត្រូវការដូរដូរបានទៀតបានដូរបានទៀតណាបាទតើតើឬថាមានឈ្មោះចលាំងអីត្រូវការដូរបាទទុយទុយពីរមកឬថាឈ្មោះនឹងធំទៅមកដូរមួយមួយយូពីរក៏បានដែរណាបាទបញ្ហាដែរបាទកន្លែងហេតុធូមិនថាត្រឹមតែលក់ទេបាទទិញដាច់បាយដូរបានក៏ផ្លេអេះសំខាន់ឲ្យតាតិជនសប្បាយចិត្តពេញចិត្តនឹងថាត្រូវការដូរក៏បានត្រូវការទិញក៏បានត្រូវការលក់ក៏បានគឺថាហេតុធូឲ្យថារឿងបញ្ហាជាមួយគោនឹងតើតើភាសាមួយហេតុធូបានជួយដោះស្រាយបានមកលូនមកស្រួលបណ្ដោះណាបាទក៏ប៉ុន្តែអ្នកខែឆ្ងាយជាស្អីផងបាទយើងវាថាយើងទៅវាមិនដល់ណាបាទត្រឹមខែបទីមិនចឹងបាត់ដបងមកហក់មកដាក់មកបាទប្រហែលក្រក៏យូរដែរឬក៏ថាឈ្មោះឈ្មោះណាទិញបានមិននឹងលក់ឯណាណាគេតិចទៅមកហេធូបានទៀតបងណាបាទជួយសេរីទូលសម្រាប់កូនចាំមិនលលតិចទៅមកបាទផែនស្អាតអត់ទេត្រាក់មកត្រាក់ឲ្យហេធូលក់ឲ្យបងណាបាទតិចទៅមកបាទនេះមុននេះកូនវាកូនប្រមាណកូនប្រមាណណាបាទតែមួយខែជាងទេប៉ុន្តែសាច់មូលតលសាច់មូលតលកូនស្រែចឹងហ្នឹងបានគូស្រែវាមិនសូវល្អមើលទេក៏ប៉ុន្តែយើងចាំទៅវាឡាបានចំណេញណាឡាបានចំណេញអ្នកចាំគូល្អល្អនេះវាភាកច្រើនគេដឹងថាគេចាំយកល្អមើលទី1គេខ្លាញ់អ្នកសុកមើងងាយថាឯងគូមិនសូវល្អចឹងទៅតិចមកទៅអីគូមិនស្អាតគូអីចឹងចុះទៅប៉ុន្តែបើគេអ្នករស់ស៊ីគេយកតែគូប្រោះប្រោះទេបាទគូមេស្គមស្គមឬក៏ថាគូរឿងស្រែស្រែទៅចាំទី1វាឡាបានផលបាទទី2យើងមិនហត់ចាំបាច់សូវប៉ាន់មើលថាវាថាគ្រប់គ្រង24ម៉ោងទេថាយើងបលេងវាស៊ីមិនអាចរស់ស្រួលដែរគូស្រែនេះតែបើថាកូនចាំពុយល្អៗទិញមកថ្លៃ3-4ពាន់ដុល្លារហើយយើងត្រូវការមើលថែដដល់ណាបានមើលដដល់ហើយកូនធ្លាក់ថ្លៃចប់ខាតបើកូនស្រែមិនចេះខាតចាំមិនកុំចេះខាតដែរដូចមេកូនអញ្ចឹងបាទចាំគឺថាដឹងតែចំណេញហ៎បាទខាតវាតិចបំផុតដល់10%រួមចាំបានបើថាចំណេញភាក់ចំណេញគឺច្រើនបាទមេអបកូនស្រែស្រែអញ្ចឹងវាថាចាំឡើងបានកូនលោះហើយកូនយើងទៀតព្រោះកូនស្រែអញ្ចឹងណា